ូមប្រយ័ត្នរកឃើញព្រះសង្ឃ41អង្គនិងអ្នកឆ្លងកូវីដនៅវត្តមហាមន្ត្រីបងប្អូនជាទីគោរពរាប់អានកូវីដបានវាយលុកទៅដល់ព្រះសង្ឃនិងព្រះសង្ឃអាចារ្យតាជីយាជីគណៈកម្មាធិការវត្តមហាមន្ត្រីដែលកំពុងតែធ្វើឲ្យមានករណីព្រួយបារម្ភបំផុតដែលមួយរយៈចុងក្រោយនេះកូវីដអត់ស្គាល់ព្រះសង្ឃមិនព្រះសង្ឃទេសំខាន់ឲ្យតែមានសួតវាសង្កត់ធ្ងន់បំផុតនោះគឺសួតរបស់មនុស្សឥឡូវនេះពាក់ព័ន្ធជាមួយនឹងជំងឺកូវីដដែលមួយរយៈចុងក្រោយនេះកំពុងតែវាយលុកខ្លាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយឥឡូវនេះបានឈានជើងចូលទៅដល់ក្នុងវត្តអារាមបាទជាច្រើនវត្តត្រូវបានរកឃើញជាបន្តបន្ទាប់ដូចជានៅរាជធានីភ្នំពេញនៅខេត្តត្បូងឃ្មុំក៏ដូចជានៅខេត្តផ្សេងៗទៀតផងដែរករណីកូវីដដែលវាយចូលនៅក្នុងវត្តនេះដែលធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះថាព្រះសង្ឃបាទគឺជាកន្លែងដែលសោតធរក៏ដូចជាកន្លែងពឹងបាទអាស្រ័យអំពីសំណាក់បរិស័ទនៅពេលដែលទីវត្តអារាមคล้ายទៅជាកន្លែងផ្ទុះកូវីដคล้ายទៅជារឿងមួយបាទព្រួយបារម្ភមែនតែនហើយមិនដឹងថាបរិស័ទប៉ុន្មានអ្នកដែលគាត់បានជួបនឹងពាក់ព័ន្ធផ្ទាល់ជាមួយនឹងព្រះសង្ឃបាទនោះទេអញ្ចឹងហ៎យ៉ាងណាក៏ដោយខុសសុំស្នើដល់ព្រះសង្ឃគ្រប់អង្គនិងគ្រប់វត្តអារាមទាំងអស់សូមព្រះអង្គមេត្តាប្រុងប្រយ័ត្នជាពិសេសកូវីដអត់ស្គាល់សិលមិនសិលទេចង់សិល5សិល8សិល10ដល់សិល100ក៏អត់ស្គាល់ដែរបាទនៅពេលថ្មីថ្មីនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះព្រះសង្ឃនឹងកូនសិស្សចំនួន41អង្គនឹងអ្នកនៅវត្តមហាមន្ត្រីត្រូវបានរកឃើញថាឆ្លងនៃជំងឺកូវីដព្រះសង្ឃព្រះនាមជេមសៃណាតបានឲ្យដឹងថាព្រះសង្ឃនឹងកូនសិស្សចំនួន41អង្គនឹងអ្នកត្រូវបានក្រុមគ្រូពេទ្យយកសំណាក់លទ្ធផលចេញមកគឺវិជ្ជមាននៃជំងឺកូវីដចំណែកព្រះសង្ឃនឹងកូនសិស្សដែលអវិជ្ជមាននៃជំងឺកូវីដគឺតម្រូវឲ្យធ្វើចត្តាឡីសានៅក្នុងកុដិដោយមិនអនុញ្ញាតឲ្យដើររហូតរហូតចេញទៅណាទៅណីនៅក្នុងបរិយាកាសខាងក្រៅឡើយគឺឲ្យនៅតែក្នុងវត្តនេះតែប៉ុណ្ណោះព្រះអង្គក៏បានបន្តថានៅក្នុងវត្តមហាមន្ត្រីទាំងមូលមានព្រះសង្ឃតែអាចារ្យដូនជីរួមទាំងសិស្សស្នាក់នៅក្នុងវត្តមានប្រមាណជា7400អង្គនឹងអ្នកចំណែកវត្តត្រូវបានបិទគប់រយៈពេល14ថ្ងៃតែព្រះសង្ឃពុំដាច់ចង្ហាន់ទេដោយសារតែមានពុទ្ធបរិស័ទលោកបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃដែលគង់នៅក្នុងវត្តមហាមន្ត្រីត្រឹមខ្លងទ្វារវត្តដោយមានព្រះសង្ឃចាំទទួលនៅទីនោះសូមបញ្ជាក់ផងដែរថានៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះក្រសួងសុខាភិបាលបានប្រកាសសេចក្តីជូនដំណឹងព័ត៌មានបញ្ជាក់បន្ថែមពីការបន្តរកឃើញអ្នកឆ្លងកូវីដថ្មីចំនួន896នាក់ខណៈអ្នកជំងឺចំនួន646នាក់ជាសះស្បើយកើតត្រឹមព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដសរុបចំនួន55187នាក់នៅក្នុងនោះអ្នកជាសះស្បើយសរុបចំនួន47386នាក់និងអ្នកបាត់បង់ជីវិតកើនឡើងដល់748នាក់ផងដែរករណីនេះដូច្នោះបងប្អូនប្រជាប្រិយមិត្តអំពូមាមិញលោកតាលោកយាយទាំងអស់មេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់កូវីដមួយរយៈចុងក្រោយនេះបានវាយលុកខ្លាំងនៅក្នុងតំបន់សំខាន់សំខាន់ជាច្រើនដែលធ្វើឲ្យមានករណីព្រួយបារម្ភបំផុតផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like